អ៊ីចឹងនៅក្នុងការដែលញាតិញោមជពតបរិស័ទប្រសិរីគ្រប់រួមទាំងអស់បានតាមដានស្ដាប់នៅព្រះធរក៏ជាការប្រព្រឹត្តទៅដើម្បីបាននៅភៀមចេះដល់នៅក្នុងប្រពុតសាសនាអញ្ចឹងញាតិញោមជពតបរិស័ទក៏មិនលើយណាយនៅក្នុងការស្ដាប់នៅព្រះធរនេះទេដូច្នេះពីព្រោះថា ដំណើរកំឡងនៃសបបរោះតែងតែមិនចោលចម្ពោះការដែលធ្វើនៅសេចក្តីល្អផ្សេងផ្សេងណ៎សេចក្តីល្អមិនមែនត្រឹមតែមួយមុខនោះទេនៅក្នុងប្រពុតសាសនាលោកសំដែងអំពីការធ្វើទៀន កាសាសលនឹងការចម្រើននៅភពវេនីនឹងការធ្វើអបច្ច័យណាស់ការចែកបននឹងឬក៏ទិសបនណាស់ឬក៏ស្ដាប់នៅពធសំដែងនៅពធនឹងមានរហូតដល់ការដែលយល់ត្រូវហ្នឹងគឺប្រព្រឹត្តទៅនៅក្នុងព្រះពុទ្ធសាសនា ដែលពុទ្ធបរិស័ទយើងបានដឹងបងគុំហើយកិតថាក្នុងពុទ្ធសាសនាមានតែមួយមុខទេដែលអាចធ្វើបានអញ្ចឹងធ្វើទៀនដូចរដូវកឋនកាអញ្ចឹងញាតិញោមពុទ្ធបរិស័ទកិតថាធ្វើតែទៀនទៅបានហើយគឺมันដូច្នោះទេគឺនៅក្នុងពុទ្ធសាសនាក៏មានរបៀបនៃពុទ្ធបរិស័ទយើង តែយើងធ្វើទានទៅក៏រសាស ල් ទៅណាញាតិញោមពុទ្ធបរិស័ទដែលមានអភិជាស្រ័យអញ្ចឹងគឺអាចធ្វើបានគ្រប់ពេលវេលាទាំងអស់បងមិនត្រឹមតែថាយើងធ្វើទានទេហ្នឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទនៅក្នុងសម័យកាលរដូវកាលនេះយើងអាចប្រមូលបងប្រមូលរឿងបុណ្យកុសលនឹងបានច្រើនហ្នឹងហើយដូចយើងបានស្ដាប់អំពី ការប្រកាសនៅសម្បត្តិបွန်កថានិទាននៅវត្តអ្នកឫតវ័នកុលតឹងយើងហ្នឹងក៏បានដឹងហើយបបមិនមិនហ្នឹងអញ្ចឹងយើងក៏បានត្រៀមញាតិញោមពុទ្ធបរិស័ទត្រៀមរួចទៅហើយពេលខ្លះតែញាតិញោមខ្លះតិចក៏គាត់មិនតបបានត្រៀមរហសាអ្នកឃើញថាវត្តអ្នកឫតវ័នកុលតឹងគឺប្រកបក្តីតែងតែបွန်កថានិទានហ្នឹងគឺនៅចង់គេ យ៉ាងចੰហណាបងអញ្ចឹងញាតិញោមពុទ្ធបរិស័ទគាត់អញ្ជើញទៅវត្តផ្សេងផ្សេងនឹងញាតិញោមខ្លះទៅបានពី3វត្ត4 5វត្តអីនោះណាបងគាត់មកទៅក៏ប្រគេនបុណចែកបុណអីហ្នឹងដែលគាត់បានដឹកបុណកឋិនទានផ្សេងផ្សេងនៅវត្តនានាហ្នឹងណាណាហ្នឹងគឺទឹកចិត្តនៃពុទ្ធបរិស័ទយើងល្អណាស់បង ដែលមានការបំពេញនៅសេក្ដីល្អណាក្រាន់តែលើតាយើងនឹងក៏មិនសូវផិតផ័យដែលបានស្ងប់ទៅនៅមេរោគបណ្ដាមតាម្ដាយចឹងទៅយើងក៏មានឱកាសពេលវេលាបានទៅកាន់ពាត់នេននេះផ្សេងផ្សេងនេះគឺថាសុបាយចិត្ត អ្នកញៀនញុំនឹងឲ្យបានជួបព្រះសង្ឃបានជួបអពុកម្ដាយបានជួបចាស់ប្រតិជាដង្ហែកថានិទាននឹងរួមគ្នាឬក៏ទៅវេ កឋិនអីចឹងទៅมันបានហែក៏បានទៅវេឬក៏มันបានជើញទៅវេទៅក៏ញាតិញោមពុទ្ធបរិស័ទនឹងមានការដែលមានសិទ្ធិហើយក៏ផ្ញើធម៌វិការបច្ច័យឬក៏ត្រៃច िव អីតាមប្រសងខ្លះតាមធម្មមិទ្ធខាងបងប្អូនអីចឹងទៅវត្តនេះវត្តនោះដែលស្អាគាត់มันបានអញ្ជើញទៅណាបងអញ្ចឹងគឺថា រដ្ឋគណីនៃពតមរដ្ឋស័តយើងដែលធ្លាប់ទៅធ្វើទានហ្នឹងគេថាគាត់ម្នើណាយនៅក្នុងការបំពេញនៅការធ្វើទាននេះទេអញ្ចឹង ក៏មួយយ៉ាងតើហើយញាតិយមខ្លះទៀតក៏មានអភិជាស្រ័យក្នុងការសមាធិសិលហ្នឹងគឺថាគាត់មិនចោលតែចង់តែមកវត្តមកស្ដាប់ធម៌មកសមាធិសិលអាហ្នឹងគឺជាប្រកបក្តីនៃពុទ្ធបរិស័ទយើងដែលគាត់មានតំឡប់មានអភិជាស្រ័យក្នុងការធ្វើនៅសិក្ដីល្អហ្នឹងបងអញ្ចឹងសំខាន់យើងបានស្ដាប់ បានធ្វើនៅសេចក្តីល្អផ្សេងផ្សេងនេះគឺថាជាការសបាយចិត្តណ៎ណាសបាយចិត្តអញ្ចឹងយើងសបាយចិត្តហើយកុសលនឹងឯងក៏វាកើតឡើងចម្រើនឡើងបើយើងមិនសបាយចិត្តអឺ ធ្វើសេចក្តីល្អផ្សេងផ្សេងនឹងឯងក៏វាមានសភាពដែលมันជ្រះថ្លាចេញមកពីក្នុងចិត្តហ្នឹងគឺថាពតបរិស័ទយើងហ្នឹងក៏មិនសូវជាមានសេចក្តីសบายចិត្តប៉ុន្មានដែរនឹងដោយសារដោយសារថាយើងធ្វើទៅក៏มันសบายចិត្តมันមានសេចក្តីជ្រះថ្លាចេញមកពីក្នុងចិត្តប៉ុន្មានទេដោយសារតែកេបបង្ខំដោយសារអីទៅ បានធ្វើឬក៏ពេលខ្លះទៅក៏មានសភាពដែលมันពេញចិត្តណាណាប៉ុណ្ណោះនៅហៅថាមជ្ឈរយៈគឺសេចក្តីកំណាញ់ហ្នឹងក៏มันងាយនឹងលះបងបានដែរ តែពុតບໍລິສັດຈຶ່ງໄດ້ມີນະພຊີສະໄຫຼໃນການធ្វើទៀនໃນການធ្វើສີໄດລໍສດັບພະທໍរໍថ្ងៃອາດມີນະນາគេມາបង្ខំថាញោមឯងត្រូវតែទៅវត្តອ ତ୍ មាញោមឯងត្រូវតែឆ្លេះឆ្លាជាមួយອ ତ୍ មាញោមឯងត្រូវតែធ្វើ ինչ ចេះមួយ ինչ ចោះពីរອັດទេគឺសទ្ធាទឹកចិត្តនឹងឯងវាផុសចេញមកពីខ្លួនឯងដោយសារតែពុតບໍລິສັດនឹងឯងមានមានការយល់ນາនឹងយល់ យល់នៅក្នុងការស្ដាប់បទធូរក្នុងការអឺដឹងថាធ្វើទានដឹងថាធ្វើសិក្រីល្អទៅគឺនឹងបាននៅសិក្រីសុកសិក្រីចម្រើនឬក៏បំពេញនៅប្រយោជន៍បច្ចុប្បន្នរបស់ខ្លួននឹងឲ្យបានល្អនឹងគឺថាពតបរិស័ទយើងមិនមិនចោលបងមិនចោលនៅសិក្រីល្អនោះទេអាចមានរុញរាអាចមានអឺ គិតថាយ៉ាងនេះយ៉ាងនោះទេពីព្រោះវាអត់មានអ្នកណាគេជាអ្នកបង្ខំឲ្យឲ្យពុទ្ធបរិស័ទនឹងឯងត្រូវតែមកវត្តត្រូវតែជ្រះថ្លាជាមួយអ្នកនោះជាមួយនៅនេះអត់ទេគឺទឹកចិត្តសទ្ធានៃពុទ្ធបរិស័ទដែលបានស្ដាប់នៅពធយល់ឲ្យគឺពេញចិត្តនៅក្នុងការធ្វើនៅសេចក្ដីល្អនឹងគឺថាសប្បាយចិត្តរីករាយតែម្ដងបង នឹងមិនថាពេលខ្លះនឹងត្រូវភ្លៀងត្រូវកដៅត្រូវមានវិបាកអីណានៃផ្សេងផ្សេងទីប៉ុនបើស្អិតខ្លះគាត់មានជាស្រ័យក្នុងការធ្វើសិក្រៃល្អហ្នឹងគឺមិនចោលនៅការបំពេញនៅសិក្រៃល្អនោះទេនឹងបើស្អិតទៅស្អាតតែគាត់យល់គាត់យល់តែខ្លួនគាត់ មានការស្ដាប់ពធទៅក៏ប្រឹងប្រែងដឹងថាធ្វើនៅទៀនធ្វើនៅសិក្ដីល្អផ្សេងផ្សេងហ្នឹងมันសាបសូនអញ្ចឹងទៅក៏ប្រឹងប្រែងធ្វើសិក្ដីល្អអញ្ចឹងអត់មាននរណាទៅបង្ខិតបង្ខំទេហើយនៅក្នុងពុទ្ធសាសនានេះក៏ព្រះអង្គមិនបានបង្ខំទេប៉ុន្តែគ្រាន់តែថាមានពធនឹងដាស់តឿនអប់រំឲ្យពុទ្ធបរិស័ទយើងហ្នឹងប្រឹងប្រែងធ្វើសិក្ដីល្អតែប៉ុណ្ណឹងទេ តែឲ្យបង្ខំតើញាតិញោមឯងត្រូវតែមកវត្តត្រូវតែធ្វើបន់កឋិនទានត្រូវតែសមាធិសិលបើមិនសមាធិសិលទេត្រូវតរនកម្មត្រូវអីចឹងទៅទេពុទ្ធសាសនាគឺមានតែការបញ្ញល់ដើម្បីឲ្យយើងបានយល់ឲ្យជ្រះថ្លាឲ្យពេញចិត្តឲ្យធ្វើសេចក្តីល្អទៅអាហ្នឹងគឺថាអត់មានការបង្ខំមកខំទេ ចឹងអ្ហ៎អ្ហ៎មិនបង្កើតវត្តអារាមមកសម្រាប់តែបង្ខំទៅញោមឯងត្រូវតែមកវត្តអធមាអឺញោមឯងត្រូវតែធ្វើបុណ្យញោមឯងត្រូវតែចេះឆ្លាចេះមួយចោះពីរអត់ទេតែក្រណតៈព្រះសង្ឃក្តីគុណចាស់គ្រប់ប្រអងក្តីមានការនាំនៅប្រធោពញ្ញុលណែនាំអំពីការធ្វើទានអំពីការរសាសិលអំពីការចម្រើនភិវេនីឬក៏ការធ្វើបុណ្យតទួលប្រសងឬក៏មានការសម្ដែងធោស្តាប់ធោ ចែកបនអីហ្នឹងគឺលោកមានការបញ្យលរៀបរပ်ទៅតែអញ្ចឹងតែបើពុតបរិស័ទយើងជ្រះថ្លាពេញចិត្តទៅក៏ធ្វើទៅបើมันពេញចិត្តទេអាហ្នឹងក៏អត់មានសិទ្ធអីទៅបង្ខំពុតបរិស័ទយើងទេអញ្ចឹងណាបើនឹងអត់មានបង្ខំទៅញោមឯងត្រូវតែអញ្ចេះមួយចុះពីរទេអាហ្នឹងគឺជាការយល់ដឹងសម្រាប់ពុតបរិស័ទដែលមានការជ្រះថ្លាពេញចិត្តនៅក្នុងការធ្វើសិក្ដីល្អហ្នឹងបើ អ៊ីចឹងយើងធ្វើសេចក្តីល្អឲ្យបានច្រើនតើនឹងដែលយើងបានមាននៅប្រពុទ្ធសាសនានឹងយើងបានតวนនៅក្នុងសម័យកាលនេះมันតวนសាបសូនទេ អញ្ចឹងសេចក្តីល្អដែលយើងកបបីធ្វើក៏ធ្វើបន្តបន្តតសម្រាប់ញាតិញោមពុតបរិស័ទដែលមានការពេញចិត្តហ្នឹងហើយបើញាតិញោមមិនពេញចិត្តអណ្ណឹងវាជារឿងអាស្ស្រ័យរបស់ញាតិញោមពុតបរិស័ទទេហ្នឹងអញ្ចឹងការធ្វើសេចក្តីល្អសម្រាប់ញាតិញោមដែលគាត់ពេញចិត្តក្នុងសេចក្តីល្អនេះណាគាត់ มันเล็กបងចោលនៅសេចក្តីល្អនោះទេនឹងហើយហីក៏ម្នើណាយដែរចឹងបានជាពាក្យលោកលើកមកថាសត្វស្វាស៊ីស្វាយมันស្ដាយក្របសត្វថ្មាត់សេះសពมันចិនណាយជន់ពីលมันឆ្អែតនឹងបាបទាំងឡាយបណ្ឌិតมันងៃនឹងឆ្អែតនៅព្រះសទ្ធោមចឹងណាបងนั่นគឺថាសត្វស្វា យើងមើលទៅវាស៊ីស្វាយវាមិនដែលមានការស្ដាយក្របទេវាស៊ីតែសាច់ហើយគឺវាប៉ុលេះស្អាតហើយវាក្របចោលសត្វស្វាស៊ីស្វាយមិនស្ដាយក្របដល់សត្វថ្មាត់វិញចូលចិត្តនៅកម្រងចូលចិត្តនៅសាកសពហ្នឹងហើយដូចគោដូចអីចឹងទៅដូចនៅទៅលេខគង្គីអីឃើញហេតអាហារគេថាសាកសពនិងអណ្ដែតបោងអីចឹងទៅ

ណឹងហើយអញ្ចឹងគឺវាខុសគ្នាចឹងហ្នឹងណាហ្នឹងគេថាសត្វស្វាវាមិតស្ដាយក្រពទេស៊ីស្វាយនោះដល់សត្វថ្មវាស៊ីសកសបក៏មិនចិនណាយបាទហើយដល់បណ្ឌិតហ្នឹងគេថាមិននឿយណាយក្នុងការធ្វើនៅសិក្ដីល្អជន់ពីលគឺថាក៏មិននឿយណាយក្នុងការធ្វើនៅអង្ភើអក្រក់ដែរហ្នឹងគេថាបើធ្វើនៅអង្ភើអក្រក់គឺពេញចិត្តនៅក្នុងការធ្វើនៅអង្ភើអក្រក់ហ្នឹងបន្តបន្តទៅបាទ និងនាងនាយអត់មានការចិនណាយនៅក្នុងការធ្វើនៅអំពើអក្រក់នោះទេរីឯបੰឌិតវិញគឺថាលោកចោទចិតធ្វើនោះសេចក្តីល្អអញ្ចឹងបានញាតញោមពុតបរិស័ទដែលបានសែបគប់បੰឌិតសពបរោះហ្នឹងបានស្ដាប់នៅពធហ្នឹងគឺថាមានការជ្រះថ្លាចេញមកពីក្នុងចិត្តហើយគឺថាសុភាពនៃចិត្តរបស់គាត់ហ្នឹងគឺជ្រះថ្លាពេញចិត្តក្នុងការធ្វើនៅសេចក្តីល្អមិនចិនណាយអញ្ចឹងណាស់បង នៅកខគ្នាអញ្ចឹងអញ្ចឹងបណ្ឌិតនឹងពៀលវាខខគ្នានឹងសັບបរោះនឹងអសັບបរោះនោះវាខខគ្នាឆ្ងាយពីគ្នាតិចៗมันมันมันអាចចូលគ្នាបានទេអញ្ចឹងរឿងល្អមិនល្អគឺថាវាទៅតាមអាជាស្រ័យណងហ្នឹងហ្នឹងគឺថាអ្នកដែលចូលចិត្តធ្វើសក្តិល្អ ជ្រះថ្លាក្នុងការធ្វើទៀនក្នុងការរក្សាសិលក្នុងការបำរើមេត្តាបិដាក្នុងការដឹងគុណមានភៀបកតញ្ញូហ្នឹងគឺគាត់ធ្វើឲ្យគឺថាមិនមិនចិនណាយបងមិនចិនណាយនៅក្នុងការធ្វើសេចក្តីល្អនោះទេអញ្ចឹងធ្វើឲ្យធ្វើទៀនអញ្ចឹងពុទ្ធបរិស័ទយើងដែលមានសទ្ធាដែលមានទឹកចិត្ត ក្នុងការជ្រះថ្លាបំពេញនៅសេចក្តីល្អនេះសំខាន់ណាស់ដែលហើយយើងមិនអាចហាមានការបណ្ដេតបណ្ដោយបានទេញាតិញោមពុតបណ្ដាក្រុមហ៊ុនមានឱកាសមានពេលវេលានិងមានការដែលយើងຮູ້នៅហើយនេះធ្វើនៅសេចក្តីល្អការធ្វើទានក្តីរក្សាសិលក្តីនេះឯងគឺថា ព្រះពុទ្ធលើកមកថាជាការរស់នៅដែលមានប្រយោជន៍នឹងไอរស់នៅហ្នឹងគឺថាជាបុគ្គលដែលមានសារៈប្រយោជន៍ខ្លឹមសារតែបើយើងរស់នៅมันបានสร้างនូវសេចក្តីល្អมันបានបំពេញនូវសេចក្តីល្អទេគឺថាសេចក្តីល្អហ្នឹងវាជះតែបាត់បង់ទៅគឺយើងបាត់បង់នូវសារៈប្រយោជន៍សំខាន់នៅក្នុងជីវិតរបស់យើង ដែលប្រពុតព្រះអង្គលើកមកថាអ្នកដែលរសនៅនឹង100ឆ្នាំក៏ដោយប៉ុន្តែมันបានធ្វើនៅសេចក្តីល្អมันបានសមាធិសិលมันធ្វើអីហ្នឹងគឺថារសនៅហ្នឹងគឺมันប្រសាទេតែអ្នកដែលរសនៅនឹងត្រឹមតែមួយថ្ងៃក៏ដោយប៉ុន្តែពុទ្ធបរិស័ទយើងដែលមានសេចក្តីចេះឆ្លាបែងចាត់ទៅក្នុងការធ្វើនៅសេចក្តីល្អនេះហ្នឹងសាសិលអីហ្នឹងគឺថាបុគ្គលហ្នឹងប្រសាអញ្ចឹងណាបង អ៊ីចឹងយើងធ្វើទានរក្សាសិលធ្វើសិក្រៃល្អអីក៏ដោយញាតិញមពတ်វត្តសាក៏ប្រឹងប្រែងធ្វើអញ្ចឹងទៅយើងមានឱកាសមានពេលវេលាក្នុងការស្ដាប់នៅប្រធរក្នុងការធ្វើសិក្រៃល្អផ្សេងផ្សេងហ្នឹងយើងក៏ធ្វើអញ្ចឹងទៅប៉ុណ្ណាហ្នឹងហើយកុំឲ្យយើងចិនណាយក្នុងការធ្វើនៅសិក្រៃល្អ នឹងដែលជាការរស់នៅនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងនឹងញាតិមពុទ្ធបរិស័ទត្រូវតែបំពេញនៅទានក្តីរសាសើក្តីឬក៏ធ្វើនៅកុសលឋានៈដែលញាតិមពริญចិត្តនៅក្នុងការធ្វើក៏ធ្វើទៅនោះគឺថាពុទ្ធសាសនាមានជំរឹះហើយយើងច្រើនដែរมันមិនមែនថាត្រូវតែធ្វើទានតែម្មុខ អត់សមាធិទៀនសិលក៏មិនបានអីទេគេថាមានគេថាយើងសមាធិទៀនសិលក៏សមាធិទៀនសិលទៅហើយបើចង់ធ្វើទៀនក៏ធ្វើទៅហើយបើចង់ទៅភាវវេនក៏ធ្វើទៅហើយបើចង់នឹងការបំរើការធ្វើអីដែលជាវាវិជ្ជាការជួយណាស់ខ្នែងនឹងក៏ធ្វើទៅហើយបើយើងណា มันមានថាវិការมันមានត្របសម្បត្តិអីច្រើនទេយើងត្រូវតែទៅជួយជាកម្លាំងណាព្រោះដឹកញាតិយមពុតបរិស័ទខ្លះដែលសម័យកាលគាត់ធ្វើកថានតីអីចឹងទៅតែគាត់ក៏អត់ស្គាល់មានត្របសម្បត្តិអីទេនឹងគេអញ្ជើញទៅបន់ទៅអីអំអ៊ីនតែមិញចង់ទៅទេប៉ុន្តែទឹកចិត្តសទ្ធាដែលគាត់ចេញមកហ្នឹងគឺថាចង់ធ្វើប៉ុន្តែអត់ អធិានទៅដែលស្ ਾਇ តថាអត់មានប្រសសម្បត្តិអត់មានអីធ្វើចង់ទៅវត្តអីទៅធ្វើជាចងភៅឬក៏ជួយលើកត្រៃលើកអីគឺថាគាត់អត់ចង់ហ៊ានទៅទេនឹងដោយសារឯងគាត់គិតថាហ្នឹងគឺជាតម្លាយបន់របស់យើងអាចទៅបានគេ ជឿទៅទៅវត្តទៅឱ្យជួយគណះគណែងអានឹងជាការជួយជញ្ជួនដោយកម្លាំងឯហ្នឹងគឺជាធ្នាក់មួយសម្រាប់បុណ្យកុសលរបស់យើងយើងមិនសូវតម្បោតត្របក៏តែយើងមានកម្លាំងនឹងឯងអាចធ្វើបានក៏យើងទៅធ្វើតែ ដែលនឹងអត់មានមកខិតមកខំខាងអ្នកឯងអត់មានទ្រព្យសម្បត្តិអ្នកឯងគុំទៅគុំគម្រាមគំហើយអ្នកឯងមិនត្រូវចេះមួយចេះពីរអត់ទេនឹងគឺយើងមានទឹកចិត្តសទ្ធាការបែងចិត្តឲ្យការបំរើការធ្វើជាយវាចនឹងមកបំរើប្រតណ្ណត្រៃឬក៏ធ្វើអីផ្សេងផ្សេងជួយអ្នកដទៃខ្លះខ្ល្នៃនឹងគឺថាក៏ជាការប្រព្រឹត្តទៅជាបុណកុសលដែរមិនមែនត្រឹមតាំង យើងមានប្រទស្សសម្បត្តិច្រើនបានធ្វើការទេយ៉ាងក្នុងពុទ្ធសាសនាមានជំរឿឲ្យយើងធ្វើទានក៏បាន បើយើងមានទ្រព្យសម្បត្តិទៅក៏ធ្វើទានធ្វើអីគេចឹងទៅហ្នឹងហើយមានតិចក៏ធ្វើតិចមានច្រើនក៏ធ្វើច្រើនទៅតាមទឹកចិត្តហ្នឹងទៅនឹងត្រាច់តែពុទ្ធបរិស័ទដែរហើយបើថាអត់មានទ្រព្យសម្បត្តិទេអញ្ចឹងយើងអាចសមាទានសិលអីបានដែរប៉ុណ្ណាហ្នឹងហើយយើងក៏មានការបំពេញនៅសិក្កិរិយាល្អហ្នឹងបានច្រើនឃើញទេអញ្ចឹងនៅក្នុងពុទ្ធសាសនានេះអាចមានបង្ខិតបង្ខំ អ្នកមានមិនធ្វើកើតអ្នកក្រมันធ្វើมันអាចធ្វើកើតនៅบ้านទេគឺថាអត់ទេនៅក្នុងវត្តអារាមក្តីនៅក្នុងទីណាក្តីគឺយើងមានទឹកចិត្តសទ្ធាហើយយើង มันមានត្រាស់សម្បត្តិច្រើនក៏យើងសមាទានសិលធ្វើសេចក្តីល្អផ្សេងផ្សេងជាវាវច្ចាអីចឹងទៅនឹងឬក៏មានការទទួលនៅបុណ្យកុសលរបស់គេបានចែកមកយើងក៏អនុមោទនីចំណែកបុណ្យកុសលរបស់គេចឹងទៅនឹងមានច្រើនហើយស្ដាប់ធោសម្ដែងធោពន្យល់ធោអីហ្នឹងគឺប្រព្រឹត្តទៅជាធម្មទានអញ្ចឹងជំរើសដែលយើងធ្វើគឺបានច្រើនបងมันมันមែនតិចទេអញ្ចឹងប៉ុនបដិស័ទយើងប្រឹងប្រែង ក្នុងការធ្វើនៅសក្តិល្អគឺថាយើងធ្វើឲ្យបានច្រើនទៅនឹងដើម្បីបានជាប្រយោជន៍នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃពីព្រោះដំណើរនៃជីវិតរបស់យើងគ្រប់គ្នាទាំងខ្ញុំគណៈអាមភាពទាំងញាតិញោមជាពុទ្ធបរិស័ទនេះគឺប្រព្រឹត្តទៅនៅក្នុងសុភមដែលមិនទៀងទាំងអស់គ្នាហ្នឹងលោកសំដែងថាទ្រព្យសម្បត្តិក៏មិនទៀងអាយុជីវិតរបស់សត្វលោកដែលរស់នៅហ្នឹងក៏មិនទៀងដែរណាបង នឹងរឿងរស់នៅប្រកបដោយជីវិតប្រចាំថ្ងៃដែលយើងគិតថាមានទៅក៏សបាយចិត្តរីករាយទៅហើយដល់ពេលយើងខ្សត់ត្រូវសម្បត្តិក៏គិតថាវាជាការលំបាកនឹងត្រូវសងត្រូវបលគេឬក៏ស្អីស្អីផ្សេងផ្សេងសពមក ទាំងអស់បើដែលយើងនោះនៅប្រាក់ក្តីប្រចាំថ្ងៃហ្នឹងมันមិនមែនស្រួលប៉ុន្មានទេអញ្ចឹងគ្រោះនៅនោះគឺមានការលំបាកយ៉ាប់យ៉ឺននឹងហើយនិតមាននឹងក៏សបាយខ្លះទៅហើយក៏កើតទុក្ខខ្លះទៅមេពេខ្លះទៅក៏វាមានអញ្ចឹងដែរអញ្ចឹងទ្របសម្បត្តិហ្នឹងដែលមានក៏សបាយក្នុងការធ្វើសេចក្តីល្អផ្សេងផ្សេងទៅក៏មានអញ្ចឹងយន្តយោមខ្លះទៅនឹងធ្វើបុណកតនធាន4 5វត្ត10វត្តហ្នឹងក៏គាត់ទៅដែរនឹងគឺថាគាត់ធ្វើទៅតាមរដូវកាលហ្នឹងគឺសបាយចិត្តនឹង បានមានចឹងទៅហើយញាតញោមខ្លះទៀតមានទ្រព្យសម្បត្តិហើយមិនប្រកាសថាធ្វើនៅសិក្ដីល្អបានទេដោយសារញាតញោមដោយសារមានសភាបនៃសិក្ដីកំណាញ់มันបានយល់ដឹងនៅក្នុងការធ្វើនៅសិក្ដីល្អចែករំលែកនៅសិក្ដីល្អនឹងឲ្យទៅជាទានចែកដកកម្ពុជាកំសត់អត់ឃ្លានអត់ទីពឹងឬក៏ចែកទ្រព្យសម្បត្តិនឹងឯងទៅជាប្រយោជន៍ដើម្បីបានជាបុណកុសលនឹងអត់អាចធ្វើបានទេ ដែល sai រសការកំណាញ់ហើយគាត់អត់បានយល់ដឹងអត់មានការផ្សេងគប់ចំពោះមណ្ឌិតសបារោចចឹងទៅនឹងការហួងហែងការដែលគាត់គិតថាសពសម្បត្តិដែលរកបានមកនេះគឺគត់គងសម្រាប់តែចិញ្ចឹមជីវិតរហូតដល់ពេលខ្លះຕົកលុយនឹងគឺថាចិញ្ចឹមរហូតដល់បីតំណទៀតក៏មិនអស់ផងទ្រព្យសម្បត្តិនឹងតែអត់អាចចាយវាយបាននឹងដែលគាត់គិតថាហួងហែងកំណាញ់ស្វត្តចឹងទៅអត់បានធ្វើនៅសេចក្តីល្អអីបន្តិចជាមួយនឹងអ្នកណានោះទេ បងねពីមកទៅដូចលោកបានសំដែងហើយទ្របសម្បត្តិហ្នឹងគឺជារបស់ដែលមិនទៀងសំបីតែជីវិតរបស់យើងដែលរស់នៅប្រកបក្តីប្រចាំថ្ងៃហ្នឹងក៏លោកសំដែងថាមិនទៀងឃើញទេបងអញ្ចឹងការហួងហែងការរកបានមកគឺយើងចេះហួងហែងចេះទទួលទៀនចេះរកចាយវាយ៉ាងចឹងហើយប៉ុន្តែអ្វីដែលសំខាន់លោកឲ្យយើងហ្នឹងប្រឹងប្រែងធ្វើសេចក្តីល្អផងដើម្បីបានជាប្រយោជន៍ជាទីពឹងទៅក្នុង អើពេលដែលយើងបានធ្វើមរណកាលទៅកាន់លោកខាងមុខនឹងព្រោះអីប្រៀបព្រោះថាយើងហួងហែងត្រកសម្បត្តិយើងប្រឹងប្រែងគិតតែសន្សំទុកទៅថាធ្វើសេចក្តីល្អអត់មានបងចិញ្ចឹមកូនចិញ្ចឹមប្រពន្ធអីចិញ្ចឹមឯផ្សេងផ្សេងទៅដល់ពេលទីមផុតទៅស្លាប់ទៅគឺថាត្រកសម្បត្តិដែលយើងរកបានទាំងបាម៉ាននឹងវាទៅអត់រួចយកទៅអត់បានហ្នឹងហើយមានការប្រែប្រួលបងហ្នឹងដោះសារទឹកលិចដោះសារឆេះភ្លើងឆេះអីបងហ្នឹងគឺថា មានអ្នកខ្លះទៅនឹងប្រឹងប្រែងរកនឹងទ្របសម្បត្តិនឹងបានច្រើនណាបងហ្នឹងហើយមានឃ្លាំងពី3តែនៅក្នុងពេលតែមួយរាត្រីទេគឺថាភ្លើងឆេះខ្ទីខ្ទីអស់បងហ្នឹងគឺមានអីដែលត្រូវទៀងហ្នឹងហើយទ្របសម្បត្តិដែលយើងប្រឹងប្រែងហੂੰហែងមកហ្នឹងអញ្ចឹងយើងសន្សំទុកយើងរកក៏រកអញ្ចឹងហើយហ្នឹងគឺថាសម្រាប់ ចាយវេរប្រើប្រាស់ប៉ុន្តែឲ្យយើងនឹងឯងចាយវេរប្រើប្រាស់ប្រព្រឹត្តទៅជាបុណ្យកុសលដែលយើងមាននឹងក៏បៃចិញ្ចួនប្រពសម្បត្តិនឹងឲ្យទៅជាប្រយោជន៍នឹងយើងរកបានមកយើងចាត់ចែងយើងទៅគលីកម្មការចាត់ចែងការចិញ្ចឹមជីវិតចិញ្ចឹមកូនប្រពន្ធអីចឹងទៅហើយចិញ្ចឹមឲ្យពួកម្ដាយដែលចាស់ជរាអីចឹងទៅនឹងឯងឬក៏ថាជួយដល់អ្នកណាដែលខ្វះខាតអត់ទីពឹងយើងអាចជួយបានជួយទៅប៉ុ๊នឹងឯងហើយចិញ្ចឹមជីវិត គឺថារស់នៅប្រកបដីនឹងគឺថារស់នៅបានហើយត្រូវតែធ្វើនៅសេចក្តីល្អទៅទៀតហ្នឹងហើយតែបៃកុំអោយយើងនឹងថាមានការផ្លេចនៅអ្វីដែរជាសេចក្តីល្អនៅក្នុងការរស់នៅប្រចាំថ្ងៃហ្នឹងពីព្រោះអីពីព្រោះដំណើរជីវិតរបស់យើងនឹងក៏មិនទៀងដែរប្រອບសម្បត្តិគឺមានការប្រែប្រួលគ្រប់ពេលវេលាបើត្រូវគេកុហកត្រូវគេបោកប្រាស់ត្រូវបាត់បង់ក៏មានដែរ នឹងកុំគិតថាមានហើយហ្នឹងដែលมันអាចមានការប្រែប្រួលហ្នឹងអ្នកមានខ្ល้ายទៅជាអ្នកក្រអ្នកក្រខ្ល้ายទៅជាអ្នកមានហ្នឹងហើយបាត់បង់ទ្រព្យសម្បត្តិហ្នឹងក៏វាមានចរន្តទៅតាមភ្លើងឆេះតាមទឹកលិចទឹកជំនន់ឯហ្នឹងក៏មានចរន្តដែរហ្នឹងអញ្ចឹងយើងមានទ្រព្យសម្បត្តិក៏យើងធ្វើឲ្យទៅជាប្រយោជន៍មិនមែនថាពុតក្រុមហ៊ុនហ្នឹងចាយវាខ្ជិះខ្ជិះដែរมันបានគិតទេតែនៅក្នុងដំណើរជីវិតរបស់យើងហ្នឹងយើងត្រូវតែ កិត្តថាអ្វីដែលអាត្មាអញហ៊ួងហែងតបសម្បត្តិទាំងនេះគឺជារបស់ដែលមិនទៀងដូច្នេះដើម្បីគុំអោយមានការប្រកັນហ៊ួងហាយរហូតដល់ថាมันបានចាយវាយដើម្បីធ្វើជាសក្តិលល្អខ្លះនោះគឺយើងមានការស្ដាយក្រោយពេលខ្លះណ៎មនឹងពេលបាត់បង់ទៅណ៎មខ្លះកិត្តថាពីមុនមកក៏អត់មានទ្រព្យសម្បត្តិ ចឹងប្រឹងប្រែងរកដល់រហើយគឺប្រឹងប្រែងធ្វើយ៉ាងម៉េចដើម្បីឲ្យត្រប់សម្បត្តិនឹងឯងមានការនៅគង្គវងដល់ពេលគាត់ហ្នឹងហាប្រឹងប្រែងដល់ពេលទីមផតទៅត្រូវបាត់បង់ត្រប់សម្បត្តិឬគេបោះប្រែចឹងស្ដាយអ្នកខ្លួនតាមបើសណ្ដាជាអាត្មាអញធ្វើសេចក្ដីល្អយ៉មមានដែរបេដាធ្វើទៀនខ្លះទៅមិនដឹងជាល្អយ៉ាងណាទេតែឥឡូវនេះវាហួសពេលឃើញហ្នឹងអាមានចឹងដែរណាមាននិយាយខ្លះចឹងដែរ ណងឯងភ្លើងឆេះអីចឹងទៅបានយប់រៀបរាប់អាហ្នឹងជារឿងមួយដែលយើងត្រូវសិក្សានៅក្នុងជីវិតប្រកបក្តីប្រចាំថ្ងៃផងដែរបើយើងមានទ្រព្យសម្បត្តិក៏ធ្វើទានហើយចឹងទៅនឹងតាមដែលយើងអាចធ្វើទៅបានណាបើណងឯងធ្វើសេចក្តីល្អផ្សេងផ្សេងនឹងយើងយើងយល់នោះនៅចិញ្ចឹមជីវិតនឹងគឺថា ត្របសម្បត្តិរបស់យើងគឺចិញ្ចឹមហើយប៉ុន្តែយើងត្រូវតែមានធ្វើនៅសេចក្តីល្អខ្លះសម្រាប់ជីវិតជារសនៅហើយបន្តទៅទៀតយើងធ្វើទានអីចឹងទៅហើយរ្សាសល់អីផ្សេងផ្សេងគ្រប់បែបយ៉ាងទាំងអស់យើងអាចធ្វើបាននៅក្នុងពុទ្ធសាសនាបើអញ្ចឹងគឺយើងមិនស្ដាយទេនៅពេលដែលពុទ្ធបរិស័ទយើងត្រូវបាត់បង់ត្រូវដល់ទៅវេលាដូចថាជីវិតនឹងឯងទៀតនឹងស្លាប់អីអាចញាតិញោមទៅចាស់ចាស់អីចឹងទៅនឹងមកស្ដាប់ព្រះ បាទទៅក៏ធ្វើស្ដាយណាស់បើនៅពីក្មេងប្រឹងធ្វើសេចក្តីល្អច្រើនពេកឥឡូវនេះបានស្ដាប់ធម៌បានធ្វើសេចក្តីល្អតែបន្តិចឥឡូវដេកលឺកន្ទੇទីមនឹងស្លាប់ទៅទៀតអត់មានអីទីពឹងក្តៅកាហាយរੂរៀលចិត្តអាហ្នឹងក៏មានដែរអញ្ចឹងខ្ញុំប៉តបរិស័ទគុំឲ្យស្ដាយក្រៃយើងមានពេលវេលាមានឱកាស នឹងបានថាស្ដាប់នៅប្រធោបានយល់ហើយនឹងអ្វីដែលខ្លឹមសារដែលមានប្រយោជន៍គឺអង្គើល្អដែលយើងត្រូវសាងតាមបណ្ឌិតតាមសពបរោះនឹងអ្វីដែលយើងវាបងគឺมันគួរដើម្បីនឹងមានការប្រព្រឹត្តទៅតាមបកគលពីលដែលมันល្អនោះទេនឹងឯងពលបណ្ឌិតសពបរោះនឹងចৌចិត្តធ្វើនៅអង្គើល្អចឹងយើងដើរដំណើរកន្លងនៃអ្នក បណ្ឌិតសបរោះនឹងកំដារតាមបកុលពីលនឹងស្ដាប់បធូរសបរោះធ្វើសិក្រេលអល្អផ្សេងផ្សេងនឹងគឺថាมันធ្វើឲ្យជីវិតយើងនឹងមានការស្ដាយអលោះអาลัยនៅពេលចុងក្រោយនោះទេតែងតែសបាយរីករាយនៅក្នុងពេលដែលយើងបានធ្វើនៅសិក្រេលអល្អផ្សេងផ្សេងនឹង ដែលឲ្យជាធម្មកាឧបាសកឯងញាតិខ្ញុំពុតបវត្តស័ក្តិឃើញព្រោះក្តីជីវិតរបស់គាត់នឹងធ្វើទានរសាសលធ្វើសេចក្តីល្អណែននាំកូនប្រុសស្រីនៅក្នុងជីវិតរបស់គាត់ស្ដាប់នៅប្រធរនឹងមានការច្រះថ្លាពេញចិត្តនឹងរហូតដល់ឈឺនឹងកតេដេកនៅនឹងកតេលហိုင်းណាបងក៏នៅតែចង់ជួបព្រះសមាសាមពុទ្ធចង់ជួបព្រះវិខុសងដើម្បីស្ដាប់នៅពធរទៀត ណែនឹងអត់មានតក់ slot អីចម្ពោះសេចក្តីស្លាប់ទេប៉ុន្តែគាត់នឹកឃើញនៅសេចក្តីល្អនេះដែលមានការជ្រះថ្លាពេញចិត្តនឹងគឺថាអ្នកដែលចូលចិត្តធ្វើនៅអំពើល្អហ្នឹងគឺថាពេញចិត្តជ្រះថ្លាឲ្យมันក្តៅក្ដៅហើយរួចគឺថាគាត់នៅមានភាពសប្បាយរីករាយនៅក្នុងពេលដែលទីពនឹងចិត្តស្លាប់ហ្នឹងក៏នៅតែមានភាពរីករាយចង់ស្ដាប់នៅពធោចង់ធ្វើនៅសេចក្តីល្អផ្សេងៗនឹងអត់មានគិតថាក្តៅក្ដៅពីនេះពីនោះទេ នឹងណានឹងបានហើយកូននឹងទៅអរតានីនិមົນប្រាសសមាសពតនឹងតែព្រះអង្គបានជាងមកទេនឹងបានពិខុសសង់លោកម៉ោងគឺស្វាតចេញនៅពធោនឹងគាត់គាត់តែឃើញប្រសងក៏ច្រះថ្លាចេញមកពីក្នុងចិត្តនឹងនឹងចង់ងើបទទូលចង់អីចឹងទៅណានឹងព្រោះថាមនុស្សចាស់គឺថាអង្ដស្រាប់ឯងគាត់ធ្លាប់តែធ្វើទៀនធ្លាប់តែធ្វើសេចក្តីល្អផ្សេងផ្សេងហ្នឹងគឺ គាត់នឹងចង់ដើម្បីស្ដាប់ធរចង់ធ្វើសេចក្តីល្អនឹងហើយងើបទទួលប្រសង់នឹងគឺថាមានចិត្តចាញ់មកពីខាងក្នុងហ្មងបាទច្រះថ្លានឹងអញ្ចឹងក៏ងើបមិនរួយទេព្រោះថាវាឈឺទៅហើយព្រោះអញ្ចឹងស្ដាប់នៅពធនឹងលោកស្វ័តជ័យនៅពធអញ្ចឹងក៏គាត់ប្រឹងប្រែងស្ដាប់នៅពធហ្នឹងដោយការពេញចិត្តក្នុងការស្ដាប់នៅពធតែអាការស្ដាប់នៅពធហ្នឹងអា ចិត្តដែលច្រះថ្លាពេញចិត្តនៅក្នុងការដែលស្ដាប់នៅពធរក្នុងពេលនោះឯងនឹងទេវតាក៏បាននាំរត់មកដើម្បីអញ្ជើញគាត់នឹងទៅកាន់ទេវលោកហ្នឹងហាក់គឺថាឲ្យគាត់ហ្នឹងទៅកាន់ទេវលោកណាបងហ្នឹងគឺថាពេលនោះឯងគាត់ក៏បានខត់ព្រះភិក្ខុសងហ្នឹងមិនមែនខត់ណាខ្ញុំខត់ទេវតាខ្ញុំហ្នឹងថាឲ្យរងចាំគាត់បន្តិចសិនឈប់សិននៅពេលនោះឯងលោក ក៏ชอบស្វាតជិះនៅបតូរហ្នឹងទៅហ្នឹងនឹកឃើញថាគាត់ហ្នឹងវិញវត្តអីភ័យចំពោះសេចក្តីស្លាប់ហ្នឹងកូនហ្នឹងក៏យំអីចឹងទៅដល់ពេលគាត់ហ្នឹងគឺថាពេលនោះអីប្រសងលោកនិមន្តទៅវត្តវិញទៅតែគាត់ដឹងខ្លួននិយាយថាមកភាំងអញ្ចឹងណាគាត់ថាชอบៗសិនហ្នឹងគឺថាមិនមែនខော့ប្រសងមិនអោយស្វាតជិះនៅបតូរអីទេហ្នឹងគឺគាត់ ស like ុ the so ំឲ្យទេវតានឹងឈប់សិនជប់អាអញ្ជើញគាត់ទៅកាន់ទេវលោកឯងនឹងគាត់ស្ដាប់ព្រោះណានឹងកូននឹងក៏យំអញ្ចឹងទៅມັນបានយល់អញ្ចឹងក៏គាត់រៀបរាប់ប្រាប់ទៅកូននឹងក៏ដឹងអញ្ចឹងតាមដំណើររឿងរ៉ាវហ្នឹងគឺមានវែងឆ្ងាយដែរតែស្មាត់វាគាត់លើកថារឿងសេចក្តីល្អដែលមានការជ្រះថ្លាចេញមកពីក្នុងចិត្តហ្នឹងគឺមានសភាពរីករាយអញ្ចឹងអត់មានក្តៅក្រហាយមុខម៉ៅអីទេអញ្ចឹងបានព្រពុទ្ធព្រះអង្គត្រង់ដឹង man because song ਲੋ កនិមន្តទៅក៏ប្អូនត្រង់ដល់ឲ្យប្អូនសំដែងថាអ្នកដែលធ្វើនៅអង្គើល្អនឹងឯងគឺរមែងរីករាយនៅក្នុងโลกទាំងពីរ អ្នករីរាយនៅក្នុងលោកនេះមួយរីរាយទៅក្នុងប្រក្រលោកមួយដូចជាធម្មតាបាសហោះអញ្ចឹងគាត់រីរាយនៅក្នុងការស្ដាប់ទៅពធធ្វើសក្តិល្អផ្សេងៗហ្នឹងអត់មានកដៅកាហាយអីទេហ្នឹងអញ្ចឹងសក្តិល្អដែលគាត់បានធ្វើហ្នឹងគឺរីរាយនៅក្នុងបច្ចុប្បន្នអត់មានកដៅកាហាយណាបងនឹកឃើញពីព្រោះពីព្រោះនឹកឃើញនៅសក្តិល្អកម្មដល់បរិស័ទរបស់គាត់ណា năng đợi គាត់នឹកឃើញអញ្ចឹងទៅថាអាត្មាអញធ្វើទានធ្វើសេចក្តីល្អផ្សេងផ្សេងអត់មាននឹកឃើញក្តៅកាហាយទាំងអាត្មាអញសំឡាប់នេះសំឡាប់នោះនឹងឬក៏ឆោបបោកណានាអត់ទេអត់មានភៀបក្តៅកាហាយទេហ្នឹងគឺថារីករីនៅក្នុងបច្ចុប្បន្នអាទិបនឹងចិត្តស្លាប់ហ្នឹងហើយដល់ពេលគាត់ស្លាប់ទៅបានទៅកាន់សកតិសູ່ទេវលោកណោះបង នឹងទេវតានំទៅមិនទៅកាន់ឋានក្រៅមិនណាវាមិនមែនទៅកាន់រូបប្រែតអសុរកាយណានឹងគឺទៅកាន់ទេវលោកអញ្ចឹងនំឲ្យគាត់នឹងមានសភាបសករីរៀងនៅក្នុងទេវលោកទៀតអញ្ចឹងអញ្ចឹងសេចក្តីល្អហ្នឹងគឺថាមនុស្សយើងម្នាក់ម្នាក់ចូលចិត្តធ្វើសេចក្តីល្អហ្នឹងគឺវេបានសភាបសកមកពីក្នុងបច្ចុប្បន្នហ្នឹងទៅក្នុងប្រាដលោកហ្នឹងក៏សករីរៀងអញ្ចឹងយើងគួរតែ សាងសិកអីល្អឬក៏គួរតែសាងនៅอำเภอអក្រក់នឹងញាតិញោមពុទ្ធបរិស័ទប្រកាសជាជ្រើសរើសយកនៅอำเภอល្អហាយឃើញទេបងនោះដែរគឺអ្នកឃើញថាอำเภอល្អនេះឯងគឺមានភាពសក់រីករាយនៅក្នុងចិត្តនៅក្នុងជីវិតប្រកបថ្ងៃនឹងដែរมันអាចធ្វើឲ្យយើងនឹងក្លាយកែហាយរួយរាយព្រោះតែសាងនៅอำเภออក្រក់ផ្សេងផ្សេងនោះទេ អ៊ីចឹងណាបងដើម្បីញាតិញោមបត់បរិស័ទសមាធានសិលអីចឹងទៅសិលហ្នឹងក៏ជាអន្ធិសំដ៏សំខាន់ណាបងនឹងញាតិញោមធ្វើទៀនឲ្យរ្សាសិលល្អតទៅទៀតអាហ្នឹងគឺថាសិលហ្នឹងលោកលើកមកគណៈទេដៃចិត្តនឹងទាបស្លាប់ហ្នឹងគឺថាអត់មានក្តៅកាហាយទេអត់វង្វេងទេហ្នឹងណាបងអាហ្នឹងយើង ແລະគូតែជ្រើសរើសយកនៅសេចក្តីល្អនឹងឲ្យបានច្រើនចឹងទៅណាបងនឹងហើយរឿងដែលនោះនៅក្នុងបច្ចុប្បន្ននេះអឺពតបរិស្ថានយើងមានទ្រពមានសម្បត្តិអីក៏មានហើយប៉ុន្តែយើងត្រូវដឹងណានឹងលោកលើកមកឲ្យយើងត្រូវដឹងថាយើងមានបัญหาក៏ដោយតែយើងមិនអាចខៀខាំងរីរៀង អាយុជីវិតរបស់យើងនឹងឲ្យនៅបានរហូតជាអមតៈនោះទេអញ្ចឹងញាតិញោមនឹងលោកលើកមកនៅក្នុងចំណុចមួយលោកថាទ្របសម្បត្តិដែលយើងមាននេះมันអាចយកទៅសោកជាមួយនឹងស្ដាច់មួយជ្រាចបានទេឃើញទេអញ្ចឹងបានញាតិញោមពុតបោសស័តខ្លះថា ចំពោះយើងយកទៅសົງមិនបានយកទៅណាអត់មានយោទនាទេគឺយើងស្លាប់ទៅគឺទៅទៅទេគឺស្ដេចមច្រីនេះឯងมันអាចអង្វរក៏ដោយសារថាញាតញោមពុទ្ធបរិស័ទចង់អង្វរសូមថាហ៎លោកមច្រីខ្ញុំមានទ្រតសម្បត្តិនឹងឯងគឺថាច្រើនមានដីឡូនឹងក៏ច្រើនមានមាសប្រាក់ប្រពន្ធដុំតុំឥឡូវសូមលោកមច្រីឯងទុកអាយុជីវិតខ្ញុំមួយទៅបានហើយអ្នកណាគេស្លាប់ក៏ស្លាប់ដែរហ្នឹងឯងទុកតអាយុជីវិតខ្ញុំមួយបានហើយ តាបាននេះអ្នកយកអត់បានទេនឹងយើងប្រឹងខៀខាំងរៀបរៀងឲ្យអត់ធ្វើទៀនអត់ធ្វើសេចក្តីល្អផ្សេងផ្សេងទៀនក៏មិនធ្វើសិលក៏មិនបានរក្សាសេចក្តីល្អក៏មិនបានធ្វើអីផ្សេងផ្សេងជួយអ្នកនេះជួយអ្នកនោះក៏មិនបានធ្វើអញ្ចឹងទៅយើងគិតថាយើងនឹងយកទ្របសម្បត្តិនឹងអាចជួយរៀបរៀងនៅពេលដែលយើងរស់នៅនឹងគឺថាឲ្យផុតចោលអំពីសេចក្តីស្លា ជាងានាញ្ញាតញោមពុតបរិស័ទប្រឹងបន្តែលោកលើកមកឃើញវិញយើងមិនអាយយកតរប់សម្បត្តិទាំងឯងទៅអង្គវកសូមឲ្យម៉េចច្រៀងហ្នឹងឯងលើកឡើងអាយុជីវិតយើងបានទេញ្ញាតញោមពុតបរិស័ទដើររមើទៅនៅក្នុងពិភពលោកយើងទាំងមូលនេះញ្ញាតញោមពុតបរិស័ទអញ្ជើញទៅប្រទេសផ្សេងផ្សេងឥឡូវហ្នឹងគេបិទជើងជនហោះ ខ្លះៗប៉ុន្តែក៏នៅបើកបណ្ដាបណ្ដាអ្នកទៅមកហ្នឹងក៏ចាប់បានមានបណ្ដាបណ្ដាវិញប៉ុន្តែពុតបលសាទដែលបានទៅកាន់ស្រុកផ្សេងផ្សេងប្រទេសណាដែលសេរីប្រទេសណាដែលល្អប្រទេសណាដែលមានប្រសើរយ៉ាងណានិងមានប៉ែតមានអីអ្នកដែលពូកែបកកែក្នុងការព្យាបាលយ៉ាងណាពុតបលសាទជាងស្្វែងច្រើនណាពួកនឹងត្រូវចិះយន់ហោះពីស្រុកខ្មែរទៅ ນາណាប្រទេសផ្សេងផ្សេងដើម្បីឲ្យគេព្យាបាលតែទីមិនផុតទៅទ្រព្យសម្បត្តិនឹងចំណាយ10ម៉ឺន20ម៉ឺនគ្លាសញាតញោមគ្លាសនឹងមានច្រើនប៉ុន្តែក៏គេចមិនផុតអំពីសេចក្តីស្លាប់ទេឃើញទេអញ្ចឹងនឹងដឹងថាយកទ្រព្យសម្បត្តិនឹងទៅសោកជាមួយណាណាឲ្យណាណាគេឲ្យតានីអាយុជីវិតរបស់យើងនឹងឲ្យគេចផុតចាស់អំពីសេចក្តីស្លាប់គឺអត់មានទេញាតញោមអញ្ចឹងយើងទាំងអស់គ្នា កិត្តិទៅពរថាលោកមើលលើកមកហើយថាទ្រពសម្បត្តិនឹងគឺជារបស់មន្តៀងជីវិតនឹងឯងក៏ជារបស់មន្តៀងហើយបើយើងប្រឹងបែរៀបរៀងប្រឹងតែខៀខាំងมันបានធ្វើនៅសេចក្តីល្អហើយយើងគិតថាយើងអាចទៅនីរាប្រងឬក្នុងអាយុជីវិតរបស់យើងនឹងបានរហូតញាតញោមពុតបរិស័ទទីពុតទៅនឹងអាចនឹងស្ដាយក្រោយដោយសារទិស័យទិស័យយើងអត់បានសាងនៅសេចក្តីល្អខ្លួនឯង គ្នេះបងចឹងទានក៏មិនធ្វើសិលក៏មិនបានរសាទីមផុតទៅគឺទៅទៅទេចឹងទៅទាំងកដៅកាហាយទាំងម៉ោម៉ៅហ្នឹងគឺថាมันល្អបងអញ្ចឹងក្នុងដំណើរជីវិតរបស់យើងមានតោះຫມាត់ក៏ធ្វើឲ្យទៅជាប្រយោជន៍នឹងមិនមែនថាញាតិញោមពត់បរិស័ទចាយវីខ្ជះខ្ជាយដល់អត់អត់បានគិតទេប៉ុន្តែយើង យើងប្រឹងប្រែងយើងរកមកដើម្បីធ្វើនៅសេចក្តីល្អឬក៏ជួយកូនជួយចៅឬក៏ធ្វើអីដែលជាប្រយោជន៍ហ្នឹងក៏យើងធ្វើទៅប៉ុន្តែកុំឲ្យចោលនៃការធ្វើនៅសេចក្តីល្អឃើញទេសម្រាប់ខ្លួនយើងម្នាក់ម្នាក់កូនក្ដីប្រពន្ធក្ដីប្ដីក្ដីញាតមិត្តភៅពងដែលជាទីស្រឡាញ់ពេញចិត្តទាំងអស់มันអាចជាទីពឹងរបស់យើងទេ ដល់និយាយចឹងញាតិញោមពុតបរិស័ទទាំងខ្ញុំមានម៉ែខ្ញុំមានកូនខ្ញុំមានប្តីខ្ញុំមានមនុស្សជាទីឆ្លាញ់ពេញចិត្តហេតុអីបានថាអត់ជាទីពឹងបានឃើញទេញាតិញោមពុតបរិស័ទមើលនៅពេលដែលយើងជិតស្លាប់តើអ្នកតងអស់ហ្នឹងមកជាទីពឹងគុំអោយយើងនឹងស្លាប់បានហ្នឹងអត់ទេឬក៏ថាគុំអោយយើងនឹងឯងមានការឈឺអីចឹងទៅគឺថាគឺ ពេលខ្លះយើងឲ្យគេមកជួយបំរើជួយអីចឹងអាហ្នឹងពេលហ្នឹងបានប៉ុន្តែសម្រាប់ទីពឹងទៅក្នុងបរិលោកគឺយើងអត់អាចទៅបានទេតອບសម្បត្តិកូនមាសប្រាក់ទាំងអស់ដែលយើងប្រឹងរៀបរៀងហ្នឹងគឺថាអត់អាចជាប់ទៅជាមួយយើងបាននឹងអ្វីៗទាំងអស់សុទ្ធធတ်នៅក្នុងការប្រែប្រួលមិនទៀងអញ្ចឹងណាបងអញ្ចឹងយើងស្លាប់ទៅគឺអត់បានជាប់ទៅទេហើយអ្នកដែលគិតថាអាច ជាទីឆ្លឡាយទីពេញចិត្តក៏យើងអាចអត់អាចយកទៅជាមួយបានដែរហើយអ្នកទាំងអស់នោះក៏มันអាចជាទីពឹងនៅពេលដែលយើងទៅក្នុងโลกខាងមុខនេះគឺថាគឺយើងទៅដល់តែទេអញ្ចឹងណាអញ្ចឹងយើងត្រូវសាងឬក្តីល្អទៅនឹងឲ្យបានឆើដើដើម្បីជាទីពឹងខ្លួនយើងផងឃើញទេកុំគិតថាកូនគេធ្វើប៉ុនឫទឹះឲ្យទៅគិតថា អើបដីជិះទីឆ្លាញ់គេធ្វើបនតើឲ្យទៅសក្តិគេល្អផ្សេងផ្សេងបាច់សាងទៅចាំតែគេធ្វើឲ្យអត់ទេអញ្ចឹងគឺរៀងរៀងខ្លួនបងម្ដាយគេពុកគេបងប្អូនគេអ្នកដែលជិះទីឆ្លាញ់ពេញចិត្តគេគឺអត់មានបុគ្គលណាមួយនឹងគឺថាសាងឲ្យទេគឺសម្រាប់ខ្លួនយើងម្នាក់ម្នាក់នឹងទៅសាងសក្តិគេល្អរៀងរៀងខ្លួន នឹងអអ្វីដែលយើងត្រូវធ្វើគឺសេចក្តីល្អហើយអអ្វីដែលយើងត្រូវជួយគ្នាក្នុងបច្ចុប្បន្ននេះអានោះយើងជួយគ្នាបានចឹងទៅនឹងត្រូវមើលត្រូវថែរក្សាអីចឹងទៅប៉ុន្តែដំណើរដែលត្រូវទៅហ្នឹងញាតិញោមពុទ្ធបរិស័ទប្រឹងប្រែងឧទានតប្រឹងប្រែងធ្វើនាំអពើបាបអកុសលចឹងទៅអញ្ចឹងញាតិញោមពុទ្ធបរិស័ទទៀងតែនឹងទៅកាន់ទីដែលមិនល្អហ្នឹងឯង ដែលនៅក្នុងប្រែតលោកសូរកាយហ្នឹងគឺថាយើងរងຕົកលំបាក់សួរថាអ្នកទាំងអស់ហ្នឹងទៅទំនេររាប់រងយើងបានទេអត់ទេហ្នឹងហើយមានតែខ្លួនយើងទេដែលត្រូវទៅទទួលនៅអ្វីដែលយើងបានសានហ្នឹងគឺប្រព្រឹត្តទៅរងຕົកលំបាក់ដោយខ្លួនយើងតែប៉ុណ្ណោះណាអត់អាចអើយកូននឿមកជួយម៉ែផងណាត្រូវរងຕົកលំបាក់យ៉ាងនេះយ៉ាងនោះអត់ទេ អញ្ចឹងយើងសាងនៅកម្មណានឹងប្រព្រឹត្តទៅគឺយើងនឹងទទួលយកទៅនៅអង្គើនោះឯងសាងនៅសិក្រីល្អក៏បានសក់បានចម្រើនញាតិញោមពុតបរិស័ទនៅក្នុងអត្តភិបជាមនុស្សឬក៏ទេវលោកនឹងក៏ល្អហើយប៉ុន្តែបើយើងទៅកាន់នៅក្នុងកំណើតមិនល្អអត់មាននរណាគេមកងាយនឹងជួយយើងបានទេហ្នឹងអញ្ចឹងមានតែបොណ្ឌមានតែកសលទេដែលលោកសំដែងឲ្យថា bond នេះឯងគឺជាទីពឹងរិទ្ធស័តលោកទៅក្នុងប្រក្រលោកឃើញទេนឹងឯងដែលយើងមានញាតមានមិត្តមានភៅពងទាំងអស់ហ្នឹងអាហ្នឹងមានហើយម្ដាយពុកក៏ជាមិត្តញាតដែលជាទីឆ្លាញ់ពេញចិត្តក៏ជាមិត្តហ្នឹងឯងប៉ុន្តែមិត្តដល់សំខាន់មែនតែនគឺបនកុសលនេះឯងដែលជាមិត្តចិតស្និតសម្រាប់យើងទាំងអស់គ្នា យ៉ាងនេះបានយកញោមពុតបុលស័តប្រឹងសេវាប្រឹងតន្ទិញប្រឹងធ្វើបន់ហ្នឹងណាហ្នឹងឲ្យញ៉មពុតបុលស័តហ្នឹងមិនថាប្រឹងធ្វើបន់ទៅទៅកាន់ទេវលោកទេគឺសាងនៅសក្តិដីល្អមានភាពសុខតជ្ជៈចេញពីក្នុងចិត្តនៅក្នុងពេលដែលយើងបានសាងសក្តិដីល្អនេះឯងទាំងហ្នឹងណាប៉ អ៊ីចឹងយើងក៏បៃសាងនៅសេចក្តីល្អនឹងឲ្យបានច្រើនតាមដំណើរជីវិតរស់នៅបងនឹងឯពីព្រោះអ្វីៗទាំងអស់នៅក្នុងโลกនេះគឺប្រព្រឹត្តទៅនៅក្នុងភពមន្តៀងប្រព្រឹត្តទៅនៅក្នុងភពដែលប្រែប្រួលអ្វីដែលយើងធ្វើបានគួរធ្វើនៅក្នុងថ្ងៃនេះឯងដោយប្រពុតព្រះអង្គសម្ដែងឲ្យថាអ្នកណានឹងដឹងថាសេចក្តីស្លាប់នឹងមាននៅក្នុងថ្ងៃស្អែក ញាតិញោមពុទ្ធបរិស័ទដឹងទេកំពុងស្ដាប់ពធោឬក៏យើងធ្វើអីផ្សេងផ្សេងហ្នឹងកំពុងតែទទួលអឺទៀនដំណេកនិងរៀបនិងកេងហ្នឹងញាតិញោមពុទ្ធបរិស័ទដឹងថាសេចក្តីស្លាប់នឹងមាននៅក្នុងថ្ងៃស្អែកទេអត់ដឹងទេណាបងអត់ដឹងទេញាតិញោមពុទ្ធបរិស័ទស្រាប់តែថ្ងៃស្អែកទៅយើងអត់ដឹងមានការប្រែប្រួលជីវិតរបស់យើងនឹងលោកសំដែងថាมันទៀងហ្នឹងហើយ ពេលខ្លះទៅចេញពីផ្ទះទៅក៏ត្រូវគ្រោះថ្នាក់តាចរឬក៏ឈឺអីផ្សេងផ្សេងពេលមកខ ճ ល់ចាប់ស្លាប់មួយផ្លែមួយផ្លែហ្នឹងក៏មានដែរឃើញទេបងហ្នឹងហើយពេលខ្លះកំពុងតែសម្បសម្រានហ្នឹងធ្លាក់ក៏ចេញពីខ្នោចអញ្ចឹងទៅក៏ដាច់សរសៃនឹងស្លាប់ទៅនឹងដាច់សរសៃខួរក្បាលស្ដាច់អីណាផ្សេងផ្សេងហ្នឹងវាហោហែបង នឹងស្រែកដល់ស្លាប់នឹងវាអត់ទៀងហើយក៏យើងអត់ដឹងថានឹងស្លាប់ពេលណានៅក្នុងថ្ងៃស្អែកក៏អត់ដឹងខែស្អែកក៏អត់ដឹងបើអញ្ចឹងយើងមានតែសភាពប្រព្រឹត្តទៅមិនទៀងចឹង អញ្ចឹងបើយើងមិនមានសក្តិល្អទៅជាមួយនឹងយើងផងហើយយើងស្លាប់ទៅដោយតេនោះគឺយើងមានអ្វីទៅទីបឹងអញ្ចឹងមានតែយើងប្រឹងសាងសក្តិល្អតនែជីវិតរស់នៅទីនក៏ធ្វើទៅសិលរក្សាទៅនឹងស្ដាប់ធម៌អីចម្រើនភាវលាអីចឹងទៅចេះសំដែងធម៌បញ្យលធម៌អីចឹងទៅក៏ធ្វើទៅតាមនឹងទៅញាតិញោមពុទ្ធបរិស័ទដែលអាចធ្វើទៅបាន លងហើយឲ្យយើងចិញ្ចឹមជីវិតរកស៊ីអីក៏ធ្វើទៅនឹងបន្តែកុំឲ្យតែខុសនៅក្នុងអ្វីដែលគេហាមគេប្រាមប្រព្រឹត្តខុសហ្នឹងយើងកុំធ្វើបន្តែកការទទួលទានរកស៊ីក៏ធ្វើទៅបន្តែកដើម្បីបានប្រត់សម្បត្តិចិញ្ចឹមជីវិតបន្តែកកុំឲ្យផ្លិចសាងនៅអង្គើល្អដែលជាបនជាកុសលនៃឯងដើម្បីបានជាទីពឹងទៅក្នុងប្រក្រឡង នឹងបើមិនចឹងទេខ្ញុំពត់បរិស័ទតែទៅទេណាបងហ្នឹងហើយហើយទៅហ្នឹងមិនមែនត្រឹមដល់នេះទេគឺយើងសាងនៅកម្មមិនល្អប្រព្រឹត្តទៅគឺថាយើងហ្នឹងក៏បានដល់នៅសេចក្តីទុក្ខតោសនៅក្នុងទីដែលមិនល្អអញ្ចឹងណាបងអញ្ចឹងបានលោកលើកមកនៅក្នុងដំណើរជីវិតរបស់យើងហ្នឹងកុំឲ្យភ្លេចកុំឲ្យប្រមាទនឹងបែរដឹងថាសេចក្តីស្លាប់ ដែលយើងមិនដឹងហើយយើងទាំងអស់គ្នាទៀងតែនៅស្លាប់ទៀងតែនៅបាត់បង់ជីវិតទៅនឹងបន្តមិនដឹងថ្ងៃណាហើយយើងក៏អត់មានណានាជាទីពឹងសម្រាប់ជួនដំណើយើងទៅក្នុងលោកខាងមុខជាងយើងត្រូវប្រឹងស្ាងសេចក្តីល្អនៅក្នុងពេលនេះឯងនឹងធ្វើទៅបើណមិនមែនចាំថាអូចាំចាស់បានចូលវត្ត តែបនកថានិទានអត់ទេនឹងចាស់ក្តីក្មេងក្តីឲ្យតែនិករលឹកថាសក្តិក្តីល្អគាត់បីធ្វើបាននឹងគួរបីធ្វើជាទីពឹងក៏យើងធ្វើទៅនឹងឲ្យគុំប្រកាន់ថាក្មេងទៅវត្តទូលត្រៃនាំឲ្យអផបស្ដាប់ធរនាំឲ្យអផបធ្វើសក្តិក្តីល្អនាំឲ្យអផបទាំងអស់មែនទេនឹងគឺយើងយល់ច្រឡំហើយ តាមកពិនព្រះពុទ្ធលោកសំដែងហើយនឹងអ្នកណាដែលប្រព្រឹត្តល្អដោយកាយដោយវាចាចិត្តនេះជាល្អនោះគឺប្រព្រឹត្តទៅនៅក្នុងបុណ្យកុសលនោះគឺថានឹងឯងគឺជាអ្នកខិតត្រិលល្អជាមៀងកលល្អជាពេលភ្លឺស្វាងល្អសម្រាប់ជីវិតយើងណាផងនឹងបើយើងសាងអំពើអាក្រក់នេះតាដែលនាំឲ្យអភ័ព្វនាំឲ្យมันល្អនោះនឹងបើយើងគ្រាន់តែទៅស្ដាប់ធម៌ទៅបំពេញបុណ្យកុសលឲ្យផ្សេងផ្សេងនាំឲ្យឆុងឆ្នាំនាំឲ្យហ្នឹងមិនទេ តាមការប្រព្រឹត្តលោកឲ្យយើងធ្វើនៅសក្តីល្អនោះនឹងដែរជាគារការប្រព្រឹត្តទៅបាននៅសេរីសួស្ដីបាននៅសក្តីសុកមានការរីករាយចេញមកអំពីអង្เภอល្អនេះឯងអញ្ចឹងណាបើយើងសាងនៅអង្เภอក្រោះវាមានទៅបានសុកបានអីបើនឹងបើយើងទៅលួចគេបើយើងទៅប្លន់គេជួងការទៅធ្វើប៉ុនអញ្ចឹងទៅនៅមិនសុកណាបើអាចតែសាងនៅអង្เภอមិនល្អរបស់យើងនឹង មានការផិតភ័យហ្នឹងហើយទាំងការតែយើងមានការកុហកឆោមកគេអញ្ចឹងទៅខ្លាចគេមកចាប់មកអីអញ្ចឹងនឹងត្រូវហាជាប់ទោសហើយអញ្ចឹងទៅអាហ្នឹងយើងសាងរឿងមិនល្អតែបើពុតបបសັດយើងសាងនៅអង្គពេលល្អរឿងទៅពិបាកអីក្នុងការស្ដាប់ធរក្នុងការទูลត្រៃក្មេងចាស់អីប៉ុណ្នឹងយើងអាចធ្វើបានកែក៏នថាតម្លងរបស់យើងយើងផិតភ័យយើងខ្លាចអញ្ចឹងអាហ្នឹងគឺមានទៅតាមការនិយាយហោហែមកតែ អ្វីដែលប្រាក់តម្លៃគឺលោកលើកមកហើយថាក្នុងការសាងនៅអង្គពេលល្អនេះឯងនិងការពុប្រិលល្អដោយការវិជាចិត្តនេះឯងគឺពុប្រិលទៅជាសុកជាសេរីសុស្ដីជាមកលពិតប្រកបនៅក្នុងជីវិតរបស់យើងអញ្ចឹងយើងឈ្មោះថាយើងមានទីពឹងព័រអញ្ចឹងប៉ណ្ណឹងចោះញាតិញោមពុតបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលបងដែលបានស្ដាប់នៅប្រធរការពិពណ៌នាសិក្ដីនៃផ្សេងផ្សេងដើម្បីបានជាធម្មទាននៅក្នុងពេលរិទ្ធិត្រីកានេះ បក្កេតនឹងចែកជូនដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងចេះបើអញ្ចឹងក៏សូមអរជំប៉ុណ្ណឹងក៏ប៉ុន្តែមិនដល់មិនចប់ក៏សូមប្រមូលបនកុសលទាំងអស់បក្កេតចែកជូនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលជំណាយពេលវេលាក្នុងការស្ដាប់នៅកថាខសំរងកុសលបានជាវេចាយរួចចាទុកគុំអីគ្នាគ្នាមិនអសុំអនុមោទនីនៅក្នុងគណៈពេលនេះខ្ញុំបក្កេតណាស្ងួនក៏សូមក្រាបថ្វាយមកគុំលៀងនឹងសូមចម្រើនពរលា